ចាំបញ្ចប់ចូលជើងចុងក្រោយពីមកខាងស្ដាំបើកជើងខាងស្ដាំចុចទៅដល់ខាងស្ដាំចាំចាំមកចាំអាចាំចុងពេលនេះយើងយកតាមច្បាប់ឯណាមកតាខាងឆ្វេងមួយអោះចុះច្បាប់មុនយើងយកប៉ុន្មាន2ច្បាប់ទី2 1តាទៀតចាចាចុងចាស្មាគ្នាកូនThank you.
bài.